ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំចង់ចែករំលែកបងប្អូនពីវិធីធ្វើនំទឹកចេកនំទឹកចេកនេះគឺមានរសជាតិឈ្ងុយឆ្ងាញ់ខ្លាំងមែនទែនបងប្អូនចានាងខ្ញុំចូលចិត្តញ៉ាំមែនទែនចាអញ្ចឹងដើម្បីកុំឲ្យចាំយូរសូមទៅតាមដានពីវិធីធ្វើទាំងអស់គ្នាដំបូងខ្ញុំនឹងបង្ហាញបងប្អូនពីវិធីធ្វើទឹកស្លឹកតើយចាគឺយើងយកស្លឹកតើយពី3ស្លឹកលាងទឹកឲ្យស្អាតមកបន្ទាប់មកយើងហាន់វាឲ្យខ្លីៗអញ្ចឹងទៅចាយើងដាក់ចូលទៅក្នុងម៉ាស៊ីនក្លុកអញ្ចឹងតែម្ដងណាបងប្អូនបន្ទាប់មកទៀតយើងចាក់ទឹកបន្តិចចូលហើយយើងក្លុកវាឲ្យម៉ត់ចានៅពេលដែលម៉ត់ហើយគឺយើងត្រងយកតែផ្នែកទឹកទេចាចំពោះកាកវិញគឺយើងចោលបងប្អូនចាឃើញហើយប៉ុណ្ណឹងមកគឺយើងបានទឹកស្លឹកតើយហើយឥឡូវនេះយើងទុកមួយឡែកបន្ទាប់មកយើងចាប់ផ្ដើមមកធ្វើស្នូលសណ្តែកបាយចានេះគឺសណ្តែកបាយដែលខ្ញុំចំហុយឆ្អិនរួចរាល់ហើយចាសណ្តែកបាយហ្នឹងគឺយើងត្រាំទឹករយៈពេល4ម៉ោងបន្ទាប់មកយើងចំហុយរយៈពេល20នាទីហើយខ្ញុំលាយជាមួយនឹងខ្ទិះដូងបន្តិចដើម្បីយកទៅកិនវាឲ្យម៉ត់ណាបងប្អូនសណ្តែកបាយដែលនាងខ្ញុំប្រើនេះគឺមានចំនួន125ក្រាមចាហើយខ្ទិះដូងមានចំនួន120មីលីលីត្រចានៅពេលដែលកិនម៉ត់ហើយគឺយើងយកមកចាក់ចូលទៅក្នុងខ្ទះមួយមកបន្ទាប់មកស្ករមានចំនួន100ក្រាមអំបិល1ចឹបហើយនឹងប្រេងឆាកន្លះស្លាបព្រាបាយហើយនឹងម្សៅដំណើប15ក្រាមផងដែរចាខ្ញុំដាក់ម្សៅដំណើបលាយចូលបន្តិចអញ្ចឹងដើម្បីឲ្យស្នូលរបស់យើងស្អិតល្អចាហើយអំបីមិញហ្នឹងគឺជាទឹកចេកចាបងប្អូនចាទឹកហ្នឹងគឺមានក្លិននិយាយទៅក្លិនដូចទឹកចេកអញ្ចឹងបងប្អូនចាទឹកចេកនេះយើងអាចរកទិញបាននៅតាមផ្សារទំនើបចាគេដាក់ banana flavor ចាយើងកូរវារហូតដល់ដាច់ទឹកបែបហ្នឹងណាចានៅពេលដាច់ទឹកល្អបែបហ្នឹងហើយយើងទុកមួយឡែកសិនឥឡូវនេះយើងចាប់ផ្ដើមឆាម្សៅសម្រាប់រោយពីលើនំម្សៅដែលយើងប្រើសម្រាប់ឆានេះគឺជាម្សៅដំណើបហើយយើងឆាបើកភ្លើងទូចមែនទែនបងប្អូនចានៅពេលដែលយើងឆារួចហើយទុកមួយឡែកចាបន្ទាប់មកយើងចាប់ផ្ដើមលាយម្សៅនំចានេះគឺជាម្សៅដំណើបមានចំនួន125ក្រាមអំបិល1ចឹបស្ករស3ស្លាបព្រាកាហ្វេហើយនឹងទឹកស្លឹកតើយដែលយើងបានកិនមុនហ្នឹងបងប្អូនគឺមានចំនួន200មីលីលីត្រចាហើយយើងកូរវាឲ្យសព្វសាច់ជាមួយនឹងទឹកទៅចាទឹកនំនេះគឺយើងអត់ត្រូវរាវពេកហើយក៏អត់ខាប់ពេកដែរចាហើយខ្ញុំលាយជាមួយនឹងទឹកចេកមួយដំណក់ចូលដែរដើម្បីឲ្យនំរបស់យើងឈ្ងុយល្អចាបន្ទាប់មកនេះគឺជាថាសដែលខ្ញុំដាក់ចំហុយនំហ្នឹងគឺយើងលាបប្រេងឆាបន្តិចចូលបែបហ្នឹងចាបន្ទាប់មកទឹកម្សៅហ្នឹងគឺយើងយកមកចាក់ចូលមកហើយយើងយកទៅចំហុយរយៈពេល10ទៅ15នាទីគឺឆ្អិនហើយនេះគឺក្របឆ្នាំងហ្នឹងគឺយើងត្រូវចងស្បៃឬមួយក៏កណាត់អញ្ចឹងណាដើម្បីកុំឲ្យតក់ទឹកចូលទៅក្នុងនំរបស់យើងចា15នាទីក្រោយគឺនំរបស់ខ្ញុំឆ្អិនរួចរាល់ហើយបងប្អូនឃើញអញ្ចឹងវាឡើងតែបងប្អូនកុំបារម្ភចាយើងដកចេញមកនៅពេលដែលនំយើងត្រជាក់គឺវាស្រកទៅវិញអស់ហើយបើសិនជានៅគៀនវារៀងឡើងតិចបងប្អូនសកត់វាតិចមកចាបន្ទាប់មកទៀតយើងដួសស្នូលសណ្តែកបាយដែលយើងបានធ្វើមុនហ្នឹងចាយើងយកមកដាក់ចូលហើយយើងវេចវាឲ្យស្មើទៅចាហើយយើងលាយម្សៅមួយជាន់ទៀតចាវិធីលាយម្សៅនេះគឺដូចលាយមុននឹងអញ្ចឹងបងប្អូនចាគឺយើងលាយដូចគ្នាបរិមាណគឺដូចគ្នាទាំងអស់ចានៅពេលដែលលាយហើយយកមកចាក់ពីលើមកហើយយើងចំហុយរយៈពេល25នាទីពីព្រោះអីលើកនេះវាក្រាស់ជាងលើកមុនណាអញ្ចឹងទៅចំហុយយូរបន្តិចចា25នាទីក្រោយនំរបស់ខ្ញុំគឺឆ្អិនល្អហើយបងប្អូនឃើញទេគឺថាល្អមែនទែនហើយយើងត្រូវទុកនំនឹងឲ្យត្រជាក់សិនបានយើងយកមកកាត់ចាឥឡូវនេះនំខ្ញុំមើលទៅជាក់ល្អហើយខ្ញុំយកមកកាត់ចានេះខ្ញុំរោយម្សៅដែលខ្ញុំឆាមុនហ្នឹងបងប្អូនចាយើងរោយអញ្ចឹងទៅបន្ទាប់មកយើងយកនំរបស់យើងហ្នឹងយកមកផ្កាប់ចាយកមកផ្កាប់ពីលើមកចាបន្ទាប់មកយើងយកម្សៅហ្នឹងយកមករោយពីលើមួយជាន់ទៀតចា
ដោយបងប្អូនឃើញអញ្ចឹងណាហើយខ្ញុំសូមបញ្ជាក់បន្តិចនំនេះតើតើយើងទុកឲ្យត្រជាក់បានយើងយកមកកាត់ទៅល្អបងប្អូនបើបងប្អូនយកមកកាត់ទាំងក្តៅអត់កើតទេគឺនំជ្រាយខ្លាំងណាចាយើងទុកឲ្យត្រជាក់បាននំរបស់យើងល្មមញ៉ាំហើយបងប្អូនកាត់ជាដុំតូចល្មមដែលបងប្អូនចង់បានទៅប៉ុណ្ណឹងមកគឺរួចរាល់ជាការស្រេចហើយរសជាតិគឺថាឆ្ងាញ់ខ្លាំងមែនទែនអត់សូវផ្អែមពេកទេគឺថាល្មមហើយឈ្ងុយក្លិនទឹកចេកហ្នឹងនិយាយទៅឈ្ងុយឆ្ងាញ់មែនទែនណាបងប្អូនចាអញ្ចឹងអរគុណច្រើនបងប្អូនដែលបានតាមដានវីដេអូរបស់ខ្ញុំចាសង្ឃឹមថាបងប្អូននឹងចូលចិត្តហើយសាកល្បងធ្វើតាមទាំងអស់គ្នាណាចាអរគុណជម្រាបលា